ព្រះរ <_ JJonak> <_ Lauroyu> <Laborator ilfiğimi> ាជាវត្តមានរបស់ព្រះមហាសាធិនៃព្រះរាជាណាចក្រកម្ពុជាក៏ប្រាងទ្រង់បានហៅថាប្រទៀនជាព្រះរាជាវត្តមានសម្រាប់នឹងការបិទពិលុតអទៀនជ័យដែរតែយើងក៏បានធ្វើការផ្សាយបន្តពីទូរទស្សន៍ជាតិដែរទិរីពពន់តនឹងសកម្មភាពក្នុងនោះនឹងចាជាការបិទលូកស្និទ្ធដែរយើងឃើញថាបន្តពីបានបរုပ်អរិយាពេល3ថ្ងៃ bond ឯកឫជាតិខួបលើកទី61 គឺ9ខែវិច្ឆិកា1953 9ខែវិច្ឆិកា2014គឺត្រូវបានគណៈកម្មការអន្តរជាតិរៀបចំបុនជាតិនិងអន្តរជាតិប្រពៃពិធីពន្លត់ទីនជ័យយ៉ាងមុនចាស់សំអជាស្រ័យគឺនៅរុស្ស៊ីថ្ងៃទី9ខែវិច្ឆិកាគឺជាថ្ងៃពិធីវាបុណ្យអឯករាជជាតិប៉ុន្តែនៅវេលាថ្ងៃនេះគឺជាថ្ងៃទី3ក្រោយពីចាក្រោយពីអឺ ពិធីបុណ្យអគ្គរាជជាតិចាក់ខូបលុតិ61នៅក្នុងថ្ងៃនេះតែម្ដងគឺក្រោមពរេជអធិបតីភាពដ៏ខ្ពង់ខ្ពស់ព្រះបំផុតរបស់ប្រកាសនាប្របាទសម្តេចព្រះបរមមហិត្តនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយវត្តមានអញ្ជើញចូលរួមនៅក្នុងឱកាសនោះផងដែរគឺមានវត្តមានរបស់សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភា អីកដាំលោកជំទាវជាសមាជិកសមាជិការាជរដ្ឋាភិបាលរដ្ឋាភិបាលអសេរ័យជនសំខាន់សំខាន់បណ្ដាអង្គតូតភ្នាក់ងារកិត្តិយសជាតិអន្តរជាតិមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគ្រូអ្នកគ្រូនិស្សិតសាសនិកសាសានុសិស្សនៅក្នុងរដ្ឋាភិបាលទី3នៃប្រវត្តិសាស្ត្រនេះគឺក្នុងគោលបំណងដើម្បីរំលឹកអំពីស្នាប្រ ᱦ ោះដ៏ឧដុង្គឧត្តមអីកដាំថ្លៃថ្លារបស់ប្រក្រតីណា៥វរៈស្ដេច ជាដែលព្រះអង្គទรงបានលះបង់នៅប្រកាយិយបុលនិងព្រះបញ្ញាញាណយ៉ាងក្លៀវក្លាបំផុតធ្វើការតស៊ូនៅក្នុងក្របខ័ណ្ឌនៃប្ររិទ្ធបោជនាគិច្ចដើម្បីទៀមទីអគ្គរិយនៅក្នុងប្រទេសកម្ពុជាឲ្យរីផតចាក់ពីអាណានិគមនិយមបារាំងដើម្បីមានតែភូមិនិងប្រជាប្រដ្ឋខ្មែរគ្រប់រូបហើយបើយោងទៅតាមសិភៅប្រវត្តិសង្ខេបនៃប្ររិទ្ធបោជនាគិច្ចចាប្ររិទ្ធបោជនាគិច្ចទៀមទីអគ្គរិយនៅកម្ពុជា គឺបានបញ្ជាក់ថានៅក្នុងបរិយាកាសកម្មតាមតំបន់ជាតិមេត្តភុព្រះនៅរដំសិហនុទ្រង់បានលះបងប្រកាយពលនិងព្រះបញ្ញាញាណដើម្បីទៀមទីឯករាជ្យនៅកម្ពុជាឲ្យរួចចាស់ពីអណានិគមនិយមបារាំង um ប្រវត្តិនៃការទៀមទីឯករាជ្យនោះគឺមានខ្លឹមសារថាចាស់តាមសន្ធិសញ្ញាចុះថ្ងៃទី8ខែវិច្ឆិកា1949 បារាំងបានទទួលស្គាល់តាមផ្លេចច្បាប់នៅឯកក្រិចរបស់ប្ររាជានិយមសកម្ពុជាប៉ុន្តែជាគោលការណ៍តាមផ្លេចច្បាប់នោះយើងបានទទួលមែនប៉ុន្តែចំពោះការអនុវត្តជាក់ស្ដែងឯកក្រិចនោះគឺនៅខ្វះវិស័យជាច្រើនទៀតដូចជាអធិបតេយ្យខាងយោធាប៉ូលីសអំណាចបញ្ជាការយុទ្ធាការទូតកាមបដូនិងការឲ្យមានឯកក្រិចផ្ទាល់តាមរយៈការខឹកខំរបស់ព្រះអង្គជាបន្តបន្តអធិបតេយ្យតែមូលលើផ្នែកការទូតត្រូវបានធ្វើឡើងតាមរយៈការបដូលិខិតរវាងរដ្ឋាភិបាលបារាំងនិង រដ្ឋាភិបាលកម្ពុជានៅក្នុងបរិសកម្មភាពដ៏ថ្លៃថ្លារបស់ព្រះអង្គជាបន្តបន្ទាប់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសធ្វើចលនាតស៊ូដើម្បីតាកទីពិភពលោកឲ្យមានការចាប់រំកុំត្រួតកម្ពុជានិងការយាងទៅគង់នៅតាមបានស្វ័យរដ្ឋមួយដូចជានៅខាងខេត្តសិរាបបន្ទាប់បងនៅខេត្តកំពង់ធំនៅក្នុងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1953ប្រកាសនារ ព្រះបាទសម្ដេចព្រះវររាជបិតាជាតិខ្មែរព្រះមហាវរៈសាត្រព្រះអង្គគឺបានយាងចូលដីរុកជឿចិត្តបានពីពួកអបរិង្គទៅទូបានលើជោគជ័យមួយ ដែលមិនធ្លាប់មានពីមុនមកហើយនៅក្នុងថ្ងៃទី9ខែវិច្ឆិកា1953គឺប្រាំបីខែមុនសន្និសីទទីក្រុងសេណែវគឺមានធ្វើពិធីមួយនៅមុខព្រះបរមរាជវាំងដែលឧទ្ទិសចំពោះការដកថយនៃអំណាចរបស់បរាជពីប្រទេសកម្ពុជាហើយពេលនោះលោកលងខ្លាតបានប្រកុលយ៉ាងមហាឡរឹកនៅអំណាចបញ្ជាការរបស់ខ្លួនฝ่ายព្រះរាជាកងទ័ពនិងអគ្គសេនាធិការរងរបស់បរាជ ជានឹងអគ្គសេនាធិការរបស់បរិរងគឺបានដកថយពីប្ររាជណាចក្រកម្ពុជាអក្ខរិករបស់ខ្មែរគឺបានខ្លាយទៅជាអក្ខរិកអជនត្រៃនឹងទាំងស្រុងវិបត្តិរៀបរមើចុងក្រោយដែលប៉ះបាំងមិត្តភាពខ្មែរបាររលីសាពសូនទាំងស្រុងបន្តពីបានទទួលស្គាល់ទាំងស្រុងពីប្រតិបរិរងនៅក្នុងខែធ្នូឆ្នាំ1954ឬអធិបតីទាំងមួរបស់កម្ពុជាលើវិស័យសេដ្ឋកិច្ចនិងហេររំវត្ថុហើយនៅក្នុងឱកាសយាងជាប្ររាជអាធិបតីដល់គពុពុភបំផត់របស់ អប្រក្រណប្រហាក់ស្័តនៃព្រះរាជរជ្ជកោម្ពុជានៅវេលាល្ងាចនេះផងដែរចាព្រះអង្គបានស្ដេចជាងពលុតទៀនជ័យប្រគេនតីវត្ថុថ្វាយសម្ដេចព្រះសង្ឃរាជដែលមាន អរព្រះវត្តមាននេះឱកាសនោះព្រមទាំងបានស្ដេចយាងសាក់សួរសុខទុក្ខចំពោះប្រជានរាស ಮಂತ್ರಿ រដ្ឋការកងកម្លាំងបានមកវត្តមាននេះឱកាសនោះដែរហើយជារៀងរាល់ឆ្នាំបនឯករាជជាតិគឺតាំងតើត្រូវបានប្ររពអុតិញ្ញៃនៅក្នុងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី9រហូតដល់ថ្ងៃទី11ខែវិច្ឆិកាហើយនៅក្នុងថ្ងៃទី11ខែវិច្ឆិកាគឺជាថ្ងៃដែលត្រូវបាន រៀបចំពិធីពលុតទានចៃក្រោមប្រជាជីអធិបតីភាពដល់ខ្ពងខ្ពួរបំផត់របស់ប្រកាសនាជាអម្ចាស់ជីវិតដំកល់តំបងប្រមហក្សត្រនៃប្រជារាជានាចក្រកម្ពុជានៃយើងបាទដូចនេះយើងគិតទៅគឺខួប61ឆ្នាំហើយដែលព្រះរាជាណាចក្រកម្ពុជារបស់យើងបានទៀបទាឲ្យក្រេបពេញបររបូបាទពីប្រទេសបារាំងហើយក្រៅនោះបងប្អូនជួយទទួលបានទទួលជ្រាបឲ្យគេថាមិនមិនត្រឹមទៅភ្នំពេញទេ គឺនៅតាមបណ្ដាខេត្តទាំងអស់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាតាំងពីថ្នាក់ដឹកនាំខេត្តថ្នាក់ដឹកនាំស្ថាប័នមន្ត្រីតព្វពន់ការបានអបរុបកម្ពុជារបស់យើងទៀមទាបាទឯគ្រាចបានពីប្រទេសបរាងដែររាជរដ្ឋាភិបាលក្រមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីបាទបងប្អូនជនជាតិបានឃើញថាគឺគ្រប់ស្ថាប័នទាំងអស់យើងបានប្ររំយើងបានប្ររំគឺដើម្បីអអ្វីគឺជាការនឹកទៅដល់នឹកគុណទៅដល់អាសនាប្រចុះនិងគុណឧបការៈ ប្រហែលអតីតព្រះមហាស្ដេចនៃព្រះរាជាណាចក្ររបស់កម្ពុជាយើងគឺព្រះបរមរតនកោដរួមនឹងអតីតបាយុទ្ធជនដែលបានពលីជីវិតសម្រាប់បងប្រជាជាតិក្នុងការទាមទារឯករាជ្យបាពីប្រទេសបារាំងដូច្នេះហើយគេឃើញថារាជរដ្ឋាភិបាលក៏បានចាត់ឲ្យគ្រប់ស្ថាប័នដែលពាក់ព័ន្ធទាំងអស់គឺប្រ rup នៅទីវាខួប61ឆ្នាំនៃការទាមទារបាឯករាជ្យបានពីបារាំងថ្ងៃនេះឯង មិនតែប៉ុណ្ណោះជិះឃើញថាសម្រាប់នៅវណ្ណជាតិបានរំលឹកដល់ស្នាប្រកបនិងគុណលំអបការៈរបស់អតីតព្រះមហាស័ក្តិរបស់យើងគឺព្រះបរមរតនកោដរួមទាំងអតីតយុទ្ធជនដែលបានដេកងំកំឡាំងចលនាតស៊ូពលីជីវិតដើម្បីបបផជាតិចឹងហើយទើបធ្វើឲ្យប្រជានរាសរបស់ប្រងទើបធ្វើឲ្យប្រជារដ្ឋរបស់កម្ពុជារបស់យើងគ្រប់ជំនាន់គឺចងចាំមិនភ្លេចទេនៅការនៅចលនាតស៊ូដែលបានទាមទារឯករាជ្យបាទពីបារាំងវិញនោះ ដូចនេះខ្ញុំជម្រាបបងប្អូនជួមជិតបានទទួលជ្រាបសម្រាប់ឆ្នាំនេះក៏មានទិដ្ឋភាពមួយហៅថាស្រោះបំប្រងដែរទូទាំងតាំងពីថ្ងៃទី9វិជ័យការដែលទូបីជានៅថ្ងៃ9វិជ័យការព្រមក៏សបាយហរតិដែលបានប្រោះប្រទានរួមនឹងការស្និស្សសម្ណាលជាមួយនឹង ប្រជានុរិះរបស់អប្រាអងរួមទាំងមន្ត្រីរាជការនេះបើយើងរំលឹកទៅដល់ការ២ថ្ងៃទី9ហើយសម្រាប់នៅរុស្ស៊ីបាទថ្ងៃនេះដែរក៏មានវត្តព្រះរាជវត្តមានរបស់ព្រះមហាសេដ្ឋនៃព្រះរាជាណាចក្រកម្ពុជាវត្តមានរបស់សំណាយប្រធានរដ្ឋសភាវត្តមានរបស់អដាមឧបនាយករដ្ឋមន្ត្រីអសខេងបាទអដាមជានាយករដ្ឋមន្ត្រីស្តីទីបាទហើយក៏មានវត្តមានរបស់ បាទមន្ត្រីរាជការនិងគ្រប់ស្ថាប័នជាច្រើនទៀតជាពិសេសគឺសសាននិស្សិតលោកគ្រូអ្នកគ្រូរួមទាំងបងប្អូនជាប្រជារដ្ឋរបស់យើងដែលបានចូលរួបជាមួយយើងគឺនិយាយអំពីទស្សនវិជ្ជានៅលង្ហិមម៉ៃនេះនៅប្រទេសរង្ហិមម៉ៃនេះឃើញថាមានការជួយសម្ពល់សារាចរទៅតាមតង់ផ្លូវក៏មានលក្ខណៈភាសាដែរនេះដោយគេឃើញថាទឹកចិត្តបាទស្រឡាញ់និងការនឹកឃើញទៅដល់ស្នាប្រហ័សរបស់ព្រះមហាវរៈស័ក្តិ ព្រះបរមរតនកោដរួមនឹងអតីតយុទ្ធជនដែលបានពលីជីវិតដែលបានទៀមទាសម្រាប់អៃក្រេតមជ្ឈួនកម្ពុជាហើយក្នុងនោះដែរក៏ព្រះជាវរដ្ឋរបស់កម្ពុជាសบายចិត្តនឹងទទួលយកទភិបកក្ដៅពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា